昨天没有毛病。不要按八百次，你留有。往发到国际网上。អត់ទេអត់ញ៉ាំទេអឺអាយចោះទៅយកលេខតួលេខម៉ាស៊ីនម៉ូតូក្រុមជួយគាត់កាត់ម៉ៃតាគាត់ហើយមកចោលថតបានបានណាគាត់តែដាក់ក្នុងបាវទៀតបានបានហើយក្រុមមកជឿយើងហ្នឹងទៅទៀតយកទៅមកyou know